អ្នកទាំងអស់គ្នាចង់តេស្តរថយន្ត Mazda គ្រប់ model អត់អាចអញ្ជើញមក Mazda មានចៃនៅ60ម៉ែត្របានហើយមួយវិញទៀតព្រឹត្តិការណ៍បើកបរសាឡបងរបស់យើងគឺនៅថ្ងៃទី23 24នៅថ្ងៃទី25ខែកុម្ភៈនេះជួបគ្នាឆាប់ឆាប់ណាបាយបាយHGB Auto Enriching Experience